សួស្តីគ្នាយើងថ្ងៃនេះខ្ញុំមានអីមួយមកចែកម្លែកតាក់ទងនឹងកុំព្យូទ័រយើងនៅពេលដែលវាចុចទៅវាលាន់ប៉ឹកអញ្ចឹងអ្នកគ្នាយើងដែលចង់បិទអាហ្នឹងតោះយើងទៅទាំងអស់គ្នាអ្នកគ្នាយើងចូលមក control panel មកយើងចូលមក control panel យើងមកកន្លែងនេះមកយើងរើសយកពាក្យsystem system នេះយើងចូលរើស system នៅពេលអ្នកគ្នារើសចូលយកពាក្យ system ហើយយើងចូលមកពាក្យ notification យើង notification ហើយគ្នាយើងរើសពាក្យនេះគឺដោះអាហ្នឹងចេញទៅដោយសារតែអាហ្នឹងគឺវាធ្វើឲ្យសំឡេងយើងវាលាន់អ្នកគ្នាដោះអាហ្នឹងមួយហើយយើងចូលទៅកាន់ sound មួយទៀតកាន់ sound មួយទៀតយើងចុចវាមកក្រោមមកគឺយើងឃើញពាក្យ advanced sound option ហ្នឹងយើងចុចវាមួយទៀតអ្នកគ្នាត្រូវ make sure ថាកន្លែងនេះគឺsystem sound នេះគឺវាត្រូវ0ដើម្បីវាបិទអាហ្នឹងឲ្យយើងកើតណាបើសិនវាមកដល់នេះគឺវាលាន់អញ្ចឹងយើងដាក់វា0ហ្នឹងមកអញ្ចឹងមេរៀនរបស់យើងគឺ slash ធំហ្នឹងអរគុណ